នៅទីបំផុតប្រព័ន្ធខែលការពារដែលនាកាសទំនើបបំផុតរបស់រុស្ស៊ីទៅដល់ដៃកងទ័ពនៅអ៊ុយក្រែនហើយសមាគមប្រិមត្តវលមកកាន់នាទីព័ត៌មានថ្មីៗ ពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅពេលមុននេះឧបនាយករដ្ឋមន្ត្រីរុស្ស៊ីលោក Yuri Borisov បាននិយាយនៅមុននេះថា កងទ័ពរុស្ស៊ីនៅអ៊ុយក្រែនបានចាប់ផ្ដើមទទួលប្រព័ន្ធខែលការពារដែនអាកាសសេរីថ្មីចុងក្រោយបង្អស់តែម្ដងលោកបូរីសូវបាននិយាយនៅក្នុងកិច្ចប្រជុំជាមួយមន្ត្រីកម្ពូលរបស់រុស្ស៊ីថាកងទ័ពបានចាប់ផ្ដើមទទួលនៅប្រព័ន្ធខែលការពារដែលមានមុខងារការពារដែនអាកាសនិងប្រឆាំងមីស៊ីលថ្មីបំផុតហើយអាវុធទាំងនោះគឺជាប្រព័ន្ធ F500 ដែលរុស្ស៊ីទើបតែប្រកាសពីការប្រើប្រាស់អាវុធឡាស៊ែរចំនួនថ្មីឈ្មោះថាប៉ឺបាទរេវីតដែលមានសមត្ថភាពដុតកំទេចយន្តហោះគ្មានមនុស្សបើកនៅទឹកដីអ៊ុយក្រែនត្រឹមតែ5វិនាទីតែប៉ុណ្ណោះអញ្ចឹងបងប្អូនឥឡូវនេះបាទគេបានបង្ហាញប្រព័ន្ធខែលការពារថ្មីការពារហើយអាចវាយប្រហារបានទៀតបាទមិនធម្មតាទេបាទមិនធម្មតាទេអញ្ចឹងបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងរឿងរ៉ាវនេះឃើញថាថ្មីទៀតហើយបាទថ្មីទៀតហើយនៅបង
អ្វីដែលសំខាន់គឺសង្គ្រាមមិននឹងចប់នៅពេលណាបាទមិននឹងចប់នៅពេលណានេះគឺជាការពិតតែម្ដងយើងបានត្រឹមតែសោកស្ដាយចំពោះប្រជាជាតិអ៊ុយក្រែនថាមិនដឹងជាចប់នៅពេលណាសង្គ្រាមណាប្រជាជនប៉ះពាល់កាន់តែខ្លាំងហើយវិបត្តិស្បៀងអាហារពិភពលោកហ្នឹងក៏មានការប៉ះពាល់ផងដែរបាទមានការប៉ះពាល់ផងដែរអញ្ចឹងយើងបានត្រឹមតែនិយាយថាអូមិនដឹងសង្គ្រាមចប់ពេលណាសំខាន់តើប្រទេសទាំងពីរនេះបាទអាចរកច្រកចរចាសន្តិភាពបានឬក៏មិនបានបើយកសង្គ្រាមបញ្ចប់សង្គ្រាមมันអាចទៅរួចទេដូចសម្ដេចតេជោលើកឡើងអញ្ចឹងมันអាចយកសង្គ្រាមទៅបញ្ចប់ភ្លើងសង្គ្រាមទេគឺមានតែការចរចាប៉ុណ្ណោះបាទដែលអាចបញ្ចប់សង្គ្រាមអញ្ចឹងតកតងទៅនឹងអន្តរបត្តិព័រមៀនក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា